ជីគឺជារុក្ខជាតិមួយប្រភេទដែលគេយកវាទៅប្រើធ្វើជារបោយក្នុងម្ហូបអាហារដោយសារតែជីមានតម្រូវការសម្រាប់យកប្រើប្រាស់ផ្នែកខាងចំណីអាហារច្រើនម្ល៉ោះហើយទើបបងប្អូនប្រជាពលរដ្ឋយើងបាននាំគ្នាធ្វើការដាំដុះរុក្ខជាតិជីនេះនៅតាមលំនៅឋានសម្រាប់ប្រើនៅក្បែរដៃហើយក៏មានបងប្អូនយើងខ្លះទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងធ្វើការដាំដុះលក្ខណៈអាជីវកម្មតែម្ដងជាក់ស្ដែងដូចជាលោកអ្នកបាននឹងកំពុងទេសនាជាហោហាយមកនេះបងប្អូនយើងអ្នកស្រុកគៀនស្វាយបាននាំគ្នាធ្វើការដាំដុះដំណាំជីនេះជាច្រើនប្រភេទទៅតាមការយល់ឃើញរបស់គេក្នុងនោះរួមមានដូចជាជីផ្អល់ត្រីជាដើមដំណាំជីថ្ពាល់ត្រីនេះបងប្អូនយើងតែងនាំគ្នានិយមហៅទៅតាមតំបន់របស់គេមានអ្នកស្រុកខ្លះហៅថាជីមលូជីដំឡូងជីចាប់កាឬមួយក៏ជីថ្ពាល់ត្រីដោយដែលយើងបានលើកឡើងពីខាងលើតែចំណែកឯអ្នកភូមិរទាំងនេះគេហៅជីនេះថាជាជីចាប់កាជីចាប់កាឬជីថ្ពាល់ត្រីនេះបងប្អូនប្រជាកសិករយើងធ្វើការដាំដុះនៅដីជាប់ជាប់គ្នាពេលយើងបានឃើញហាក់ដូចជាកម្រាលព្រំមានពណ៌បៃតងស្រស់ត្រកាលតែម្ដងដំណាំជីចាប់ការឬជីថ្ពាល់ត្រីដែលពួកគេបានដាំយើងឃើញប្រក់ដំបូលសំណាញ់ពីលើជីនេះធ្វើឡើងដោយមានរបៀបដោយសារតែសួនដំណាំជីដែលយើងកំពុងទេសនាវាដុះលូតលាស់ដល់ពេលដែលត្រូវប្រមូលផលហើយដូច្នេះទើបយើងស្ទើរតែមើលមិនឃើញគល់ដើមរបស់វាព្រោះត្បិតអីវាមានស្លឹកធំរីកដូចស្លឹកមលូហើយមួយវិញទៀតដើមរបស់វាមានរាងតូចឆ្មាដុះរបៀបជាវល្លិ៍វាឡើងទៅលើម្ល៉ោះហើយទើបពេលវាគ្រប់អាយុដល់ពេលប្រមូលផលជីនេះវាដុះក្របពីលើគ្នាស្ទើរតែជិតដីតែម្ដងទើបពេលយើងមើលទៅឃើញតែស្លឹករបស់វាមានពណ៌បៃតងស្រស់បំព្រងបែបនេះឥឡូវនេះបន្ទាប់ពីកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV បានបង្ហាញជូនលោកអ្នកទស្សនាជាបន្តបន្ទាប់ពីសួនដំណាំជីចាប់ការឬជីថ្ពាល់ត្រីបានឃើញជាហោហែមកយើងខ្ញុំជឿជាក់ថាមានលោកអ្នកខ្លះប្រកាសជាចង់ដឹងនៅការដាំដុះដំណាំជីនេះតើគេដាំដុះដោយរបៀបណាសូមលោកអ្នកស្ដាប់នៅការរៀបរាប់របស់អ្នកស្រីណេតផល្លាអ្នកដាំជីចាប់ការឬជីថ្ពាល់ត្រីនៅក្នុងភូមិរទាំងនេះទិដ្ឋភាពនិងខ្លឹមសារមានដូចតទៅអ្នកកញ្ញាគតិគរុបនឹងជាទីមេត្រីសូមជម្រាបជូនដល់លោកលោកស្រីអ្នកកញ្ញាផងដែរកម្មវិធីកសិកម្មរបស់ទ្រទូ BTV ផ្សាយជូនលោកអ្នកនៅថ្ងៃសៅរ៍វេលាម៉ោង10រហូតដល់ម៉ោង11យប់និងផ្សាយជូនលោកអ្នកនាងឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង6រហូតដល់ម៉ោង7ព្រឹកសូមលោកលោកស្រីអ្នកកញ្ញាតាមបានទស្សនាជាបន្តបន្តដោយតទៅកសិកម្មរបស់ទរទូ BTV ឧបត្ថម្ភឡើងដោយធុងទឹកហាសដឺអូឥឡូវនេះធុងទឹកហាសដឺអូបានផលិតនៅធុងទឹកប្រភេទថ្មីដែលមានចំណុះរហូតដល់20,000លីត្រជាជំនួយសម្រាប់ជួយដល់ក្រុមហ៊ុនធំៗរោងចក្រសហគ្រាសជាពិសេសមូលដ្ឋានកងទ័ពអាចប្រើប្រាស់បានគ្រប់កាលៈទេសៈហើយអាចស្តុកទឹកបានក្នុងការបង្ការគ្រោះអគ្គិភ័យដែលអាចកើតមានជាយថាហេតុថែមទៀតផងធុងទឹកហាសដឺអូមានជាប់ជាប់ស្វិតមិនកាន់ស្លាយឬក៏ស្រាយឥនីរយៈពេល15ឆ្នាំមានច្រើនពណ៌ច្រើនខ្នាតស្របតាមតម្រូវការរបស់អតិថិជនលោកអ្នកអាចទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ012 999 996
លោកអ្នកជាទីគោរពនិងជាទីមេត្រីម្បាញ់មិញលោកអ្នកនាងបានឃើញសកម្មភាពបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងភូមិរតាំងឃុំភូមិធំស្រុកគៀនស្វាយខេត្តកណ្ដាលព្រមគ្នាធ្វើការងារម្នាក់ដកស្មៅផងចាដូច្នេះសូមលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាបន្ថែមទៀតដោយតបតៃចាសូមអញ្ជើញចាម៉េចអូនម៉េចចង់ដេញបងអីអត់ទេអូនឃើញកន្លែងហ្នឹងវាមិនវិញវាដំណងពេកអីល្អបងមែនមែនល្អក៏ផ្លូវមកដែរអីស្ទើរស្អោះហូគេខូចទៀតណាចាអញ្ចឹងអញ្ចឹងអូនជ្រុលដាក់ឡើងនេះបន្តិចទៅហីស្រួលអូនកុយហ្នឹងឯងអូយលាន់តែប្រោកប្រោកតែមកហ្នឹងនេះកាដាវគេនេះហ៎ហើយអាហ្នឹងគេហៅកាដាវអីអូនវាកណ្ដោបវាកណ្ដោបហ៎តែគេហៅអាកាដាវមុខសាប់ហ៎ចាអើរៀងកដោករៀងមុខសាប់ហ្នឹងចាហ្នឹងហើយអូនលើកជើងមកខាងនេះវិញហ្នឹងហ្នឹងអង្គុយកន្លែងអូនជ្រូតហើយមកមកអង្គុយចិត្តបងតិចមកហ្នឹងទឹកសម្រាប់បន្តិចហើយបងប្អូនយើងក៏ធ្វើការណាហើយមិនដែរកដាវហ្នឹងអាចដាក់ចុះបានណាដាក់បងអូនឲ្យមកធ្វើការតាំងពីម៉ោងម៉ានមួយថ្ងៃនេះម៉ោង7ចុះមក7ចុះហ្នឹងណាចា7ព្រឹកហើយម៉ោងម៉ានអូនឡើងវិញម៉ោង10មិន10ឡើងតែដាំបាយចាហួយចាប់ពីនេះហើយចុះមកវិញចុះវិញម៉ោង2សម្រាប់បន្តិចចុះមកវិញចាជាទូទៅយ៉ាងមិនរងថ្ងៃទៀតទេចាហើយឥឡូវហ្នឹងលោកអ្នកបានឃើញបងប្អូនយើងក្នុងភូមិរតាំងហ្នឹងគឺដាំជីច្រើនមែនទេណាចាដាំច្រើនគ្រប់មុខហ្នឹងហើយឡើងដាំជីចាប់ការចាប់ការហើយជីទៀតណាពងទាផ្លែងកែបអូដាំផ្លែងកែបណាចាបងទាទៀតអូបងនិយាយរឿងបងទាអូនដឹងម៉េចបងបានជួបបងខំបងសួរគាត់ទេបងមិនឲ្យដាំអីខ្លះដាំបងទាចង់ឆ្ងល់អីបងដាំបងទាមកយើងតែគាត់ថាបងទាហ្នឹងឲ្យដឹងអានេះខាជីកសាំងដំហុំហ្នឹងឯងចាជីហាជីសាំងហុំហើយយើងបងទាចាអានេះគេទៅហៅទៅបងទាឥឡូវដល់មកបងថាដល់ទៅជួបហើយនេះបងទាទៀតណាអឺអញ្ចឹងអូនដាំជីកសាំងដំហុំហ្នឹងហើយជីចាប់ការហើយនឹងផ្លើងកែចាផ្លើងកែដាំនៅជ្រុងណាបងអាចទៅទល់គ្នាអូដាំជើងមកមកថាវាយនឹងដែរមកកណាត់បាទមែនមើលមែនផ្លឹងខែបែរបាទ10បាទ10ជម្រៅជម្រៅវាបាន50ប្រកាត់មកកណាត់នោះតើបានដាំចាអាផ្លឹងខែនេះតាមពិតទៅបងឃើញបងប្អូនយកមួយចំនួនក៏ដាំនៅលើទឹកដាំចូលទឹកដូចជើងស្ទូងស្រូវឯងចាហ្នឹងហើយឥឡូវនេះបងនៅក្នុងចាកាជីចាប់កោតឯងជួយដល់ពេលប្រមូលផលស្រែណាចា៎ហើយបងប្អូនយកមួយចំនួននោះក៏គាត់ប្រមូលជីម្បងទៅពួកអ្នកខ្លះហ្នឹងក៏ប្រមូលជីចាប់ការទៅពួកអ្នកខ្លះហ្នឹងក៏ប្រមូលអីគេជីកសាំងដំហុំអញ្ចឹងទៅហុំចា៎ពួកអ្នកខ្លះក៏ស្ទូងដកដាំឡើងវិញចា៎តែគាត់ចុះជីនេះយើងតាមបានប៉ុន្មានខែដាំបាន3 4ខែបងអញ្ចឹងហើយប្រមូលប៉ុន្មានដងហើយជីមួយវ៉ាន់2ដង2ដងវាយូរក្បត់ដងក្បត់ដង3ខែអូអានយូរចា៎ដល់ក្បត់ទី2ទៅមួយខែខែយើងថែដល់ទៅខែបានចូលទេចាឥឡូវនេះអូនទំនឹងចាប់ផ្ដើមប្រមូលបានមកបន្តិចតែលក្ខខណ្ឌនោះគេប្រមូលច្រើនហើយបើអញ្ចឹងបងក៏រំខានអូនតិចអញ្ចឹងអីណាអត់អីបងចាឥឡូវមើលអូនរៀបរាប់មើលជីកសាំងដំហុំហើយនឹងជីចាប់ការហើយនឹងផ្លើងកែមួយណាដែលអូននិយាយដាំជាងគេវាស្រួលម្យ៉ាងម្នាក់បើមកស្រួលជាងគេពងទាជីកសាំងដំហុំចាជីសាំងហុំចាជីពងទាកូនចាហ្នឹងហើយតែជីហ្នឹងមិនបាច់បានចូលចិត្តហាក់តែជីពងទាកូនបើបងខំក៏ថាចេះអូនឯងដឹងអានឹងគេញ៉ាំបានច្រើនណាស់ហោជាមួយគ្រួចអំពងក៏បានជាមួយនឹងផ្លើមន់អំពងក៏បានណាហោញ៉ាំជាមួយពងទាធម្មតាមិនមែនពងទាកូនក៏បានដល់ពេលឥឡូវនេះនៅតែជាប់ឈ្មោះជីពងទាទៅវិញជីពងទាកូនចាអត់មានដែរថាចេះអីញ៉ាំជាមួយជីគ្រួចអំពងហ្នឹងហើយជីកសាំងដំហុំក៏អូនដាំជីចាប់ការក៏ដាំផ្លើកែបក៏ដាំប៉ុន្តែស្រួលម្យ៉ាងម្នាក់ស្រួលម្យ៉ាងម្នាក់តែចំណាញ់ណាចំណាញ់ជាងចាស់មើលទៅបានពងទាពងទាស្រួលធ្វើជាងនេះវាអស់ថ្លៃលើដបូលដបងចុះលើដបូលអឺដល់អូននិយាយនឹងដបូលទៀតមិនឃើញមែនហើយអាដបូលនេះថ្លៃតាថ្លៃប៉ុន្តែយើងប្រាប់បានយូរតើអូនចាយើងធ្វើបានរាប់ឆ្នាំអញ្ចឹងអាជីនេះវាខុសគេណាតែផ្លើងកាគាត់ដាក់ប្រក់ដបូលដែរដបូលអូវាចាញ់ក្តៅចាញ់ក្តៅហ្នឹងហើយតែឥឡូវថ្ងៃនេះបងអត់និយាយពីផ្លូវកាយវិញណាហើយថ្ងៃក្រោយទៅមើលឡើងតាមេបងជួបមួយអូនម្ដងទៀតណាចាំចាំទៅតាមេណាហ្នឹងហើយអីទៅណាហើយយើងអីឈ្មោះដូចគ្នាណាអាឡាទៅអាឡាធំហ្នឹងហើយចឹងតែឥឡូវយើងនិយាយពីការដាំជីចាប់ការចុះណាហ្នឹងហើយរួចអ្នកខ្លះគេហៅជីស្លឹកម្លូណាជីស្លឹកម្លូហ្នឹងហើយអញ្ចឹងជីចាប់ការឬក៏ជីស្លឹកម្លូហ្នឹងគេដាំដូចយ៉ាងម៉េចយ៉ាងម៉េចទៅលើអាឡាអ្នករៀបរាប់ហើយអូនត្រូវចាប់ដើមរៀបរាប់តាំងពីការធ្វើដីធ្វើដីដំបូងអើយហ្មងណាធ្វើមិនអីមិនគឺហើយរៀបរាប់ពីនងមកណាថ្ងៃតោះចាខ្ញុំដាំដំបូងខ្ញុំភ្ជួរពីគោគេភ្ជួរមួយនងវាយគោយន្ត
អគូយូរណាស់បានរកគូរស់ហើយបានបុកគូលត្រង់ធ្វើដីចាធ្វើដីនឹងជួគឺយើងយកគោយន្តមកជួចាអូឥឡូវឡើងជួគោហ៎ជួគោយន្តមុនបានយើងរស់ដាក់ទឹករស់ទៅបានគូដល់ពង្រៀបតាមក្រោយបងហ៎ចុះមិនចាំបាច់ពី3ដំណាក់កាលទេគោយន្តវាគៀអត់ស្មាដីហ៎វានៅទីតួខ្ពស់ទីខ្ពស់ទៀតបើគោទៅដាក់អនោះទៅគៀស្មាឡើយណាតួក៏ដាក់អនោះគៀទៅជីលឿអនោះគៀអូយើងនៅប្រើយ៉ាងណាដែរណាចាប៉ុន្តែបើសិនជាយើងធ្វើច្រើនហិចតាយើងធ្វើអញ្ចឹងក៏តែរួយទេមែនទេហ្នឹងហើយយើងត្រូវប្រើគ្រឿងយន្តកសិកម្មហីក៏ប៉ុន្តែបើសិនជាយើងធ្វើជាលក្ខណៈគ្រួសារដូចអូនអញ្ចឹងយើងអាចដាក់គោយន្តខ្លះអញ្ចឹងទៅក៏គោយើងរស់ខ្លះអញ្ចឹងទៅដាក់ទឹកឲ្យគោរស់ទៅអញ្ចឹងចាំគោដែរចាអត់ផងជួគេបងជួគោបង្ខំអូជួបង្ខំអ្នកដាំជីអ្នកដាំជីនាងវងហ្នឹងចាបង្ខំមានគោឲ្យជួបឯគាត់អូជួបតែគាត់មកផឹក40000មកផឹក40000ចាអូចុះឯងសោះថាបងខំឲ្យយកថ្លៃម៉េបងប្អូនឯងសោះហ្នឹងបងខំមានគោច្រើនមែនគោគាត់ច្រើននៅតែឈ្មោះ2ឈ្មោះ2នេះនេះពី3ហើយគាត់លក់អស់ម្សានៅតែគោទឹមហ្នឹងគាត់ដើរជួដើរទៅទៅផឹកចាគេទៅគោនៅតែមានប្រយោជន៍ណាគោនៅតែដើរតួសំខាន់ក្នុងវិស័យកសិកម្មមែនណាអូនចាព្រោះគោមកវិញនិយាយពីផលប្រយោជន៍គោណាអីទៅដល់ណាទៀតប៉ុន្តែហ្នឹងវានៅក្នុងរឿងកសិកម្មមិននេះមិនទាន់និយាយពីការដាំដុះនៅឡើយទេយើងនិយាយពីការធ្វើដីប៉ុន្តែមូលហេតុមិនធ្លាក់ទៅដល់សត្វគោដែលហេតុថាបើពីដើមឡើយយើងអត់មានគោយន្តយើងជួដល់កម្លាំងគោកម្លាំងគោចាមួយដល់សម្រាប់តាអូនឡាណាគេជួគោយន្តហើយគេត្រូវដាក់គោទៀតមួយដល់តើសួរថាគោហ្នឹងយើងយ៉ាងម៉េចគោចំខ្លួនឯងជួលគោហើយជួលគោជួលពីបងបកើតខ្សឹបតិចតិចចាហួយបងបកើតហ្នឹងថាមិនបានយកថ្លៃមិនហួយអាឡាគេថាប្តីគាត់ទេបងឯងអ្នកយកប្តីគាត់ជាមួយបងខំអ្នកដល់ទេណាហើយយកចឹងអត់ចាចាំមើលអាឡាអមបានថាអាឡាឯងមានគ្រួសារចាស្វាមីហើយម្នាក់ដល់ទេដល់ពេលកូនហើយទេសាច់ឈាមយើងហើយលោកអ្នកថាចេះតែប្តីផ្ដាស់ហ្មងចឹងបានចឹងណាអូយមែនណាទៅស្នប់ស្នាលស្មើនឹងប្រិយប្រពន្ធនេះណែចាចាណែស្មោះមួយនឹងមួយមិនព្រួយបញ្ហាពីសុខភាពស្អីប្រុសជាងនិយាយអូយអានេះវិញតោះឥឡូវថតទៀតអញ្ចឹងបើយើងនិយាយពីបញ្ហាគោវាតកតងទៅនឹងវិស័យកសិកម្មពីដើមឡើយគោនៅតែដើរតួនាទីសំខាន់តែឥឡូវហ្នឹងក៏នៅតែសំខាន់នៅសំខាន់ដែរយើងត្រូវការពើគូដែរទៅវិញហើយចុះមិនបានអូនអត់ចាំគោអឺវាអត់មានអ្នកមើលតិចតួចទៅបាទយកកូនចៅហ្នឹងចាវាឥឡូវវាពិបាកខ្វះខាតរឿងស្មៅអីគាត់ទៅគាត់ជាប់ចិញ្ចឹមពីដើមមកទៅគាត់ចេះចិញ្ចឹមបន្តរហូតទៅបងចិញ្ចឹមស្នាងគាត់ដែរចាំកូនជាប់ចៅពិបាករឿងយឺដឹកវាឲ្យទឹកចងអីឆ្ងាយឆ្ងាយគាត់មើលទៅគាត់មានកម្លាំងផងតែដើរដឹកទៅចងបានថ្ងៃថ្ងៃពិបាកបច្ចាញ់វាដឹកវាទៅវាទៅវិញចូលគ្រួលអើបបាក់ហ្នឹងចាហើយបងគិតថាបើយើងចិញ្ចឹមគោវាមានលក្ខណៈងាយស្រួលជាងចិញ្ចឹមជ្រូកចិញ្ចឹមអីមួយចំនួនណាចិញ្ចឹមគោវាមានលក្ខណៈងាយស្រួលជាងចិញ្ចឹមជ្រូកចិញ្ចឹមអីមួយចំនួនណាចាចិញ្ចឹមគោវាធូរស្មៅវាអត់អស់សូវចំណីវាយើងចិញ្ចឹមជ្រូកពិបាកនឹងទិញចំណីអស់លុយច្រើនគោធូរហើយមួយវិញទៀតជ្រូកយើងអត់អាចដាក់ប្រឡែងចោលបានទេចាចាំវាមានណាជ្រូកដាក់ប្រឡែងតាមហាវាលអីពីវាព្រះការហ្នឹងក៏ប៉ុន្តែវាប៉ះពាល់នឹងជំងឺដង្កាត់ច្រើនហើយណាមួយវាខ្វះអនាម័យដល់ភូមិឃុំហ្នឹងណាចាហើយបងបានទៅតំបន់មួយចំនួនហ្នឹងនៅដូចថាឆ្ងាយដាច់ស្រយាលដែរណាភិកច្រើនគាត់ចាំរបៀបប្រឡែងលក្ខណៈគ្រួសារតែប្រឡែងហ្នឹងអាហ្នឹងវាប៉ះពាល់សំខាន់ណាហ្នឹងហើយបងប្រឡែងក្រោយបានបងប្រឡែងទៅបើដល់ពើងវាឡើងមកតែឥឡូវដំណាំគេច្រើនអញ្ចឹងវាពិបាកប៉ះពាល់របស់គេចូលយើងចង់ហ្នឹងហើយចាអូហ្នឹងយើងនិយាយពីជ្រូកពីគោអូចាអើប៉ុនបនចង់និយាយថាពីជ្រូកណាជ្រូកវាបើយើងចាំប្រឡែងវាប៉ះពាល់ផ្នែកអនាម័យច្រើនណាតែប៉ុនបើគោអត់អីទេបានន័យថាយើងមានស្នឹងដំហើយវាស៊ីហ៎លុយជូទៅប្រឡែងម៉ោង2ម៉ោងមកធ្វើការអញ្ចឹងហើយយើងអាចស្រាយពីកន្លែងហ្នឹងទៅដំស្នឹងគោមកកន្លែងទៀតមកកន្លែងគេយើងធូរយើងធូរថ្ងៃហ្នឹងការចាំគោហើយដល់ពេលយើងនិយាយបែបនេះកូនចៅយើងមួយចំនួនថាចុះម៉ាក់ម៉ាក់គួយនិយាយមិនរឿងស្នឹងគោមិនស្រួលអត់ស្គាល់ស្នឹងគោទេមែនទេអូនអូនជឿចឹងអត់ក្មេងខ្លះកូនមកមិនស្រួលស្គាល់ស្នឹងគោអត់ស្គាល់ទេណែដល់បងនិយាយរឿងហ្នឹងបានតែឃើញរឿងដដែលបងអាសាលើកឡើងបងទៅយើងលេងនេះតំបន់យើងក៏ទួតភូមិថ្នោតនេះទៅស្រាប់តែបងប្អូនយើងក៏ជួសែហើយបងក៏សួរកូនបងថាកូនប៉ុណ្ណាដឹងថាពូផងធ្វើអីអត់ហើយដល់តែពេលហើយដឹងមិនអីកូនបងគេឆ្លើយថាព
ូហ្នឹងគាត់កំពុងតែច្រត់ព្រះនង្គ័លហើយថៃអត់មកឆ្លើយថៃចាំមកគាត់កំពុងជួមកំនង្គ័លហើយនឹងច្រត់ព្រះនង្គ័លនឹងថាតាមមើលរឿងតាមមើលវិធីយើងបន់ជាព្រះច្រង្គង្គ័លអញ្ចឹងហ្នឹងចាំបានថាហ្នឹងចាហោះអីឥឡូវសម្រាប់ពាក្យស័ក្តិហ្មងអីមកយិនណាហ្នឹងហើយដល់អញ្ចឹងកូនបងឲ្យឃើញនៅក្នុងពិធីហ្នឹងគាត់ថានឹងពិធីច្រត់ព្រះនង្គ័លហើយបងគាត់ថាកូននិយាយហ្នឹងមិនខុសទេក៏ប៉ុន្តែច្រត់ព្រះនង្គ័លគឺគេធ្វើតំណាងក្នុងមួយឆ្នាំម្ដងហ្នឹងសម្រាប់ពិធីបន់ហ្នឹងគឺថាព្រះមហាក្សត្រលោកយាងទៅច្រត់ហ្នឹងនៅតាមសម័យកាលបន្តរហូតអញ្ចឹងណាហើយយើងរៀបចំជាណាតំណាងព្រះអង្គអីអញ្ចឹងដែរបងដល់ទៅកសិករគេហៅថាកសិករជួស្រែកូនជាងជាងហៅជួយើងពាក្យសាមញ្ញចាជួស្រែនោះសម្រាប់យើងរៀនណាអញ្ចឹងបានបងនិយាយមិញថាពេលយើងចាំគោយើងយកស្នឹងគោដំទៅដើម្បីចងគោរបស់វាទៅស៊ីដំណាំគេហុយពេលអស់កន្លែងហ្នឹងយើងក៏ដកស្នឹងគោយើងទៅឲ្យស៊ីមួយកន្លែងទៀតឃើញលោកខ្មែងអាចជឿសេះដូចកូនបងដែលបងលើកឡើងវិញថាមិនស្គាល់ស្នឹងគោស្គាល់អញ្ចឹងស្រុកយើងស្រួលបាត់ស្នឹងគោនេះមានចាណចងដំបុំចងដំចូលដំណាំគេអញ្ចឹងមិនថាយើងចាំគោយើងត្រូវចេះថារតានឹងឥឡូវយើងងាកមករឿងយើងវិញបានន័យថាអូនធ្វើដីហើយអូនក៏ចាប់ដើមរាស់ណាបានជួគោយន្តហើយដាក់ទឹកជួរាស់នឹងសុំដាក់ទឹកជ្រោះក៏យកកម្លាំងគោមកប្រើចាហួយជួលហ្នឹងជួលបោះប្តីបងខំមកផឹក40000ចាហ្នឹងបងខំឲ្យចុះតិចទៅយក30000បានហើយបងណៃទេចាឲ្យលោកណៃថៃក៏ស្គាល់បងខំច្បាស់ដែរធ្លាប់មកស្រុកហ្នឹងតាបងខំដាំជីនឹងវងហ្នឹងហើយហួយដល់ពេលអញ្ចឹងតែក៏ធ្វើហូតរស់ឲ្យមកទៀតយើងធ្វើដីស្អាតតែជួលគេបុកបកគោលបុកបកគោលហ្នឹងបានដាក់តើបងដាក់អីបាននឹងទៅទិញពូជាយកមកស្ទូងអូអញ្ចឹងពេលដែលធ្វើដីហើយចាប់ដើមរស់អីហើយអីហើយយើងបានយើងដាក់បកគោចាជួគេបុកបកគោអោះបកគោនោះអត់ធ្វើខ្លួនឯងទៀតខ្ញុំវាអត់កម្លាំងខ្ញុំវាមានតែប្តីប្រពន្ធប្តីជាប់ធ្វើការទេជួគេទៅគាត់ទៅធ្វើខាងភ្លើងប្តីជាងភ្លើងចាអូប្តីជាជំនាញជាងភ្លើងណាហួយឲ្យមកបោះបកគោវិញបានអញ្ចឹងអីជួគេបោះទៅចាហួយបោះអញ្ចឹងហើយអានេះគេដាក់មកនេះបកគោនេះដីប៉ុណ្ណឹងគេប្រើបកគោប្រហែល5បន្លោះបង5បន្លោះណាជួ5ប្រហូតមកអានេះគេគិតយ៉ាងម៉េចឲ្យតែវាមមទេមិនចាំបាច់ពីបញ្ហាថាវាចន្លោះមួយទៅមួយអីមិនទេណាចាហើយនេះយើងប្រើដើមព្រេងខ្យល់ណាព្រេងខ្យល់ហ្នឹងហើយយើងយកឈើអញ្ចឹងមកធ្វើទៅដើម្បីយកឲ្យយើងប៉ះពាល់ដល់ឈើល្អល្អណាហើយបើអូនប្រាប់បងថាយកកញ្ញូមកធ្វើក៏បងជឿដែរណាតែនេះដល់ព្រេងខ្យល់ណាយើងកំកាប់កូនឈើតូចៗស្ដាយណាចាព្រោះដល់នឹងវាធូរថ្លៃចឹងហើយអានេះគេលក់មិនម្ដៅម្ដៅនឹង1700ជាង1000ណាចាអូនថាបើនិយាយជាង1000ហើយគិតមើលដាំយូរណាប៉ុណ្ណឹងចាបានមួយឆ្នាំពីរឆ្នាំដែរទៅពុកយើងដោបកូនចោះចង់ទៅយើងអាចដាក់ជ្រើបានឬទៅវាយូរខ្ទេចព្រោះយើងបោះយើងប៉ុងល្អអញ្ចឹងតែយើងដោថ្មីវាខ្ទេចអញ្ចឹងយើងដាក់បាក់ម្ដៅយើងជួសម្ដៅនោះស្រួលលឿនអូអូឥឡូវមានរឿងវែងឆ្ងាយតិចទៀតណាអញ្ចឹងបានន័យថាដើមតាមព្រេងខ្យល់នេះពេលយើងយកបកូលនោះមកដល់យើងបោះហើយគឺយើងចាប់ដាក់ពក់តបូលតបូលអូហួយពក់តបូលហ្នឹងហើយបកូលនឹងតបូលនេះយើងអាចຕົករយៈពេល2ទៅ3ឆ្នាំ2ទៅ3ឆ្នាំចាអញ្ចឹងឥឡូវយើងនិយាយពីការដំឡើងតបូលហើយនឹងរោងនោះសិនថាវិការយើងអស់ប្រមាណប៉ុណ្ណឹងក្បាលហ្នឹងក្បាលជាង10 20នេះក្បាល10ក្បាល10ហីក្បាល10ធំណាអូហើយទៅជម្រៅ100អត់ដឹងអង្គផាក់90ម៉ែបងហើយជា90ណាប៉ុន្តែយើងចំណាយថវិកាលើការសាងសង់តំបូលនឹងអស់ប្រហែលជាមួយនឹងឈើនេះតាំងឈើសរុបទាំងឈ្នួលទាំងអស់អស់500ជាង500ដុល្លារជាងចាអូអញ្ចឹង500ដុល្លារយើងបាន3ឆ្នាំណាចាថា2ឆ្នាំចុះ2ឆ្នាំវា24ខែ24ខែអស់500ដុល្លារក្នុងមួយឆ្នាំអស់250ដុល្លារអញ្ចឹងយក250ដុល្លារចែកជាមួយនឹង12ខែស្មើនឹង1ខែអស់អឺមកខាងចំណាយអស់វាជាង10ដុល្លារទៅណាខ្ញុំមិនដឹងគិតត្រូវគិតខុសគិតបត់លឿនពេកចាអារឿងគិតលុយឲ្យគេយើងត្រូវត្រូវគិតលុយខ្លួនឯងអូនសាមអូមិនលេងសើចទេណាណែអញ្ចឹងចំណាយបើជា150ដុល្លារហ្នឹងគឺថាយើងបាន2ឆ្នាំនេះទៅលើការសាងសង់អាហ្នឹងណាចាឥឡូវបន្តពីការសាងសង់អាហ្នឹងអស់ហើយយើងនិយាយមកការចាប់ដាំដាំយើងបុកដំបូលហើយយើងដាំដីស្អាតទៅជួគេទៅទិញគេយកស្ទូងជួគេស្ទូងដែរជួលទៀតចាអូអញ្ចឹងហើយតកែខ្ញុំមើលទៅជួលរហូតជួលគាត់ហ្នឹងខ្ញុំជាប់កូនខ្ញុំជាប់កូនតូចចាពីមុនខ្ញុំធ្វើខ្លួនឯងធ្វើវាច្រើនពេកធ្វើអត់តាន់តែយើងប្រញាប់ត្រឹម3ថ្ងៃ4ថ្ងៃហើយដាក់គេទៅ1ថ្ងៃទៅហើយហីចាយើងឆាប់បានប្រមូលផលហើយយើងស្ទូងតែឯងពីយូរហើយដល់អញ្ចឹងក៏ជួលគេទៀតចាជួលប៉ុណ្ណឹងហើយនៅចំណែងទៀតតបងអត់តាន់ចំណែងទេបងចឹងអត់តាន់ចំណែងខ្សាប់អាខែទី1ខ្សាប់តាន់អត់តាន់ចំណែង
ឬឡាឡាអញ្ចឹងមកដូច្នេះទៅពេលហ្នឹងគឺថាយើងក៏ជួលកម្លាំងមកយកកូនជីហ្នឹងមកដាំចាយើងដកកូនហ្មងអីឬមកយ៉ាងម៉េចកាត់អញ្ចឹងបងស្ទូកាត់អញ្ចឹងចាកាត់តែវាដល់ដីជាគុលដល់ដីដែរឬអញ្ចឹងស្ទូងយើងយកទៅស្ទូងដូចយើងស្ទូងស្រូវចឹងដែរស្ទូងដូចគ្នាអញ្ចឹងជីហ្នឹងអត់មានចាំបាច់ពិបាកអីណាទៅជក់ឬអីងាយៗច្រើនមុនគេគាស់តែចាំឥឡូវគេស្ទូងឥឡូវគេជ្រូនអញ្ចឹងគេមុនគេគាស់ឡើងដៅឬគេដកឲ្យដកមើលដកមើលដកបាទដៅឬចេះតែពីដើមគេដកគេស្ទូងចេះវិញມັນរស់ហើយមកគុំលក្ខប្រមាណស្ទូងអញ្ចឹង3ដើមទៅ4ដើមហើយក៏បុកដាក់មកហោះបឈរចេះវិញណ៎អាហ្នឹងគេដាក់អញ្ចឹងទៅណាមកគុំហ្នឹងចាមកគុំអាហ្នឹងគេដើមចាអូហើយដល់ពេលបច្ចុប្បន្នបច្ចុប្បន្នឥឡូវគេជ្រូតស្ទូងចេះស្ទូងដូចគ្នាប៉ុន្តែមិនបាញ់ចាំជាប់ឬទេចាហើយអ្នកណារត់ដល់ឃើញអាអត់ជាប់ឬចេះតគ្នាមែនហើយហ្នឹងឃើញមុនគេណាស្ទូងគេទៅគេប្រាប់ថាមិនបាញ់អាយមិនចាំកោះទេឥឡូវស្ទូងតែជ្រូតទៅឯងក៏រស់ដែរលឿនជាងឲ្យយើងស្ទូងចឹងទៀតចាប់ឬលឿនអើបើហើយនិយាយចឹងបងមិនយកមកដៃក៏ដាំនៅក្នុងផៅចាមិនបានដូចគ្នាអត់តែយើងចាក់ទឹកជាប់យើងស្ទូងដីគោកចាក់ទឹកជាប់វាចាប់ឬតែបើហើយដាក់ដីទឹកចាខ្ញុំទឹកអូហើយក៏ស្ទូងទៅចាតែអានេះបងបងមើលទៅដូចជាពេញនឹងទាំងអស់នេះបើសិនជានេះមិនចាប់បានអញ្ចឹងទេបើយើងព្រោះយកទៅមកវិញមិនណាព្រោះវាកើអានឹងវាត្រូវការដាក់យើងដោតទៅបងចាប់ឬតែដោតនេះបងបងអត់ឃើញពីគុំមួយទៅគុំមួយទៅនេះឃើញវាដូចជាពេលហើយជ្រូតហើយអញ្ចឹងបងមើលទៅដូចជាគេប្រាប់ពាក្យថាវារ៉ាល់ស្មៅទាំងអស់ហ្នឹងឥឡូវមើលចានេះដូចព្រោះអញ្ចឹងនេះអង្គវាយើងស្ទូងវាពើវាមិនតាន់បែកគុំវានៅកន្លែងហ្នឹងមកឃើញគុំអ្ហ៎ដល់ហើយទៅវាបែកគុំប្រឡោកវាអាប្រឡោកដើមវាចេះតែចាក់ចាញ់មកវាស្មៅគ្នាដូចយើងព្រោះអញ្ចឹងទៅអញ្ចឹងវិញចាវាទៅស្មៅគោលអញ្ចឹងកណ្ដៀវអូនកណ្ដៀវហ្នឹងហើយអញ្ចឹងបើជីនាងវងគេស្ទូងដែរតែវាអត់ពេញអត់ពេញអាហ្នឹងវាគុំនឹងវងវាអត់មានគុំអីបែកដូចវាមានតងហើយគេហៅតងចលែនវាមកអូអានេះសំខាន់វាតងចលែនវាស្ទូងទៅវាចេះចាក់មកនេះឫសវាចេះបែកកូនមកដល់ហើយគេហៅប្រឡោកចេះប្រឡោកមកដើមហ្នឹងវាចេញ3-4ដើមមកវាណែនដីអញ្ចឹងហ្នឹងអញ្ចឹងបានពេញយើងមកឃើញគុំប៉ុន្តែពេលដែលហែងស្ទូងហ្នឹងពីគុំមួយទៅគុំមួយយើងដាក់ទាំងថ្ងៃបានដាក់បបាយនេះបាយនេះវាជាចិត្តម្ដងពីរតាក់គេមកតាក់កន្លះមកតាក់ឯណាណាហ្នឹងហើយព្រោះពីនេះគ្រូស្ដាប់ណាចាហើយដល់ពេលស្ទូងហើយយើងចិចហើយអស់អញ្ចឹងទៅក៏យើងដាក់ទឹកម្ដងទៀតដាក់ទឹកហើយធ្វើម៉េចដាក់ទឹកហើយយើងចេះតែដាំបាញ់ថ្នាំបាជីថែទៅធ្វើស្មៅ2ដងបានក្រះជើងកាត់ដំបងហើយក្រះជើងទី1គេហៅក្រះជើងនេះទី1លើកទី1រយៈពេល2ខែចា3ខែអស់3ខែអានឹងយូរណាយូរណាស់ដំបងជីនឹងមើលមកខំមក25ថ្ងៃអូនធ្វើថ្ងៃចាចុះមិនបែរអត់ស្លាញ់ជីនឹងខ្ញុំដាំដែរខាងលើអូដាំដែរអូយទៅចាប់ស្ទូងពីបងប្អូនគេនឹងដីច្រើនកន្លែងដីច្រើនកន្លែងអូហើយម៉ែចែកឲ្យបានកន្លែងម៉ែចែកឲ្យមកកន្លែងបែបណាទៅតែដីបងគាត់ឲ្យធ្វើខ្លះទៅអាហើយចាំបងប្អូនឯងច្រើនណាបង6នាក់6នាក់ចាហើយបងស្រី5ស្រី5 6ចាអូហើយដល់អ្នកណាអត់ធ្វើឲ្យយកធ្វើទៅចាគាត់ឲ្យធ្វើទៅគាត់ទិញកាជំនាន់នៅថោកចឹងអូគាត់ថាអើអូនហើយឲ្យអូនពៅហ្នឹងចាមិនគេអូនឯងធ្វើទៅអើក៏បានថាវិការក៏យកទៅទុកទៅណាហើយសំរួយបានច្រើនបងថាបើវាយអត់ធ្វើទៀតទេលក់ប៉ុន្មានបងឯងលក់អីគេមកថាមកដុំ5000ដុល្លារដូចអូនតា2000បានហើយបងបើចេះនិយាយលេងបងជួយបញ្ចុះបញ្ចូលគាត់ចូលបងនិយាយអញ្ចឹងទៅគាត់ថាក៏ព្រមណានឹងហើយដល់ពេលគាត់ថាចេះអាមីអូនអើយបើសិនជាបងព្រមនឹងគឺថាកូនបងក៏អត់អីញ៉ាំដែរមិនអញ្ចឹងហ៎គាត់នឹកឃើញថានៅមួយម៉ែចាំម៉ែអញ្ចឹងទៅខ្ញុំនៅមួយម៉ែបើពៅបាក់ចេះឲ្យធ្វើទៅថ្ងៃណាគាត់ដល់លក់វិញលក់ទៅធ្វើតែយើងទៅហើយល្អអូនយើងតែចេះឆ្លាញ់គ្នាមិនអញ្ចឹងបងនិយាយលេងណាអញ្ចឹងបងឲ្យធ្វើថារសាដីបងនេះបានល្អណាព្រោះបងឲ្យយកផលប្រយោជន៍ពីនេះទៅរកបងឯណាបានដល់ប៉ុណ្ណឹងទៀតណាណាមិនដាច់ចិត្តពីប្អូនទេឃើញណាសុខចិត្តទុកឲ្យប្អូននៅជាមួយអ្នកម្ដាយមើលអ្នកម្ដាយទៅបងដើរទៅគេគាត់ថាឈឹងលេងឯទៀតណានិយាយមកអាឡានឹងគុណសម្បត្តិណាបងនិយាយលេងឯងមែនតើទៅគឺល្អថាគេអូនធ្វើតែយើងបានផលដែរថារសាដីបងទៅណាហ្នឹងហើយយើងចេះថាឆ្លាញ់គ្នាទៅបងប្អូនហើយដីខាងលើរបស់បងហ្នឹងឯងដាក់ជីម្ងងជីម្ងងអឺហូចជីម្ងងលឿនតែបើលឿនអញ្ចឹងហើយហ្នឹងអានេះបងគិតថាគេលោអានោះចំណេញជាងហីនេះតែយូរតែវាបានប្រមូលផលបានច្រើនជាងនោះវាតម្លៃវាគីឡូវាឡើងថ្លៃវាត្រឹម2000ទៅ3000ចាចាអូឥឡូវឈប់ណាយើងវិភាគសារលើបញ្ហាជីចាប់ការនេះអាចបានលំអិតបន្តិច
មិនហ្នឹងអូនថាពេលដែលយើងធ្វើដីធ្វើអីហើយយើងក៏ចាប់ដាំស្ទូងស្ទូងហ្នឹងហែមកទឹកអីហ្នឹងដាក់មកគុំមកគុំតែក្នុងមកគុំនេះវាមាន3ដើមចាស់ស្ទូងរួចហើយរយៈពេល3ខែយើងត្រូវការឈូតម្ដងណាស់មកប្រមូលផលប្រមូលផលម្ដងអាហ្នឹងវាបានតិចដែរទេចាក៏ប៉ុន្តែអានេះប្រមូលម្ដងគឺតម្លៃវាថ្លៃបានថ្លៃដល់អញ្ចឹងទៅបានជាអូនដាំអានេះចាបានអញ្ចឹងបើនិយាយថាអូនដាំនេះតម្លៃថ្លៃបើយើងគិតទៅនឹងជីម្បងជីម្បងចំណាយដាំតុនតែបើហេតុថាជីតែវាលឿនជាងណាតែវាអត់មានដបអត់មានអីទេមានដបលេវាស្រួលអញ្ចឹងលើកទី1រយៈពេល3ខែយើងប្រមូលផលម្ដងណាចានេះឥឡូវដូចយើងវិញចឹងប្រមូលផលហើយអញ្ចឹងត្រូវធ្វើមកទៀតប្រមូលផលហើយយើងទូងជូតអញ្ចឹងហើយយើងធូរស្រ័យវាឲ្យស្មើស្មើយើងដាក់ទឹកដាក់ជីទៅមកទឹកទៀតវាលាស់មកវាពេចពេចដាក់ជីយើងដកទៀតអាចពីដងបានកាត់ទៀតឥឡូវនេះអូនជ្រូតហើយអញ្ចឹងហើយត្រូវធ្វើវាមិនថាទៀតចាជ្រូតអញ្ចឹងភ្លាមហើយដាក់ជីត្មងឯងអត់ទេដល់វាឲ្យវាលាស់សិនលាស់ហើយមិនទៀតហើយលាស់បាល់ប្រឡោកពេចពេចវាលាស់ខ្នាយដូចគេហៅខ្នាយលាស់ត្រឹមបាយឆ្លឹកអញ្ចឹងទូចទូចដាក់ជីវាបាញ់ថ្នាំតែមិនអូនថាធ្រោះត្រៃវាមិនធ្រោះចាធ្រោះត្រៃវាស្មើបើខ្លាចយើងដាក់អញ្ចឹងយើងធ្រោះអត់ស្មើខ្លាចវាមានក្រហមជើងក្រហមអូមានន័យថានៅពេលដែលយើងប្រមូលផលលើកទី1ចាឧទាហរណ៍តែជីនេះយើងប្រមូលបានលើកហ្នឹង2លើកនេះត្បិតទី2ដល់កាត់នោះទាំងលើកទី3អូកាត់មួយទៀតលើកទី3ណាប៉ុន្តែនេះបើថាយូរឆ្នាំទៅវាដុះចេញផ្កាទុកអាហ្នឹងទុកផ្កាវាស្រួលជាងបើយើងដាំទីពងទាវាផ្កាវាមិនអាចជ្រូតបានទេយើងត្រូវចោលបើនេះផ្កាយ៉ាងណាក៏យើងជ្រូតបានដែរវាស្លឹកនៅឃីវរហូតញ៉ាំបានចាស់មិនចាត់អីដែរចាអត់អីយើងទុកបានយូរវាជ្រូតខែអញ្ចឹងអានេះគេញ៉ាំទាំងខ្ចីទាំងចាស់ចាអូខាន់បើអានេះគេនៅប្រើការបានទេនៅបានវិញយើងចោះវាប្រវៃណាក៏យើងនៅអាចចូលលក់បានទៅពងទាប្រវៃណាវាផ្កាគេលែងយកចាស់ហើយព្រោះចោលអញ្ចឹងដំណាំខ្លះមានប្រយោជន៍ណាអាខ្លះដំណាំខ្លះគេញ៉ាំអាបានន័យថាប្រើអាខ្ចីព្រោះដំណាំខ្លះគេប្រើបានរហូតទាំងខ្ចីទាំងចាស់ចាអាបើនិយាយចឹងអាជីចាប់ការនេះកាត់មកបងប្រើតាំងពីក្មេងដល់ចាស់ព្រោះហ្នឹងគ្រាន់ថាវាចុះលឿនតែដបងឯងដល់បានមកកវត្តទី1យើងអត់កណ្ដឹងយើងគិតថាទូទាត់គ្នាចាស់ហ្នឹងឯងចាកវត្តទី2ទី3ថាយើងអាចប្រមូលផលដឹងថាចំណាញ់បានបានប្រើហើយចាអញ្ចឹងជីចាប់ការគឺជាប្រភេទជីមួយប្រភេទដែលប្រើមិនរឹសពេលវេលាមិនរឹសកលៈទេសៈគឺប្រើបានគ្រប់រដូវកាលប្រើបានទាំងក្មេងទាំងចាស់បើយើងនិយាយអញ្ចឹងខុសទៀតណាគេថាប្រើបានទាំងត្រួយនៅខ្ចីទាំងស្លឹកចាស់ណែបើថាប្រើបានទាំងក្មេងទាំងចាស់អានេះគេសម្រាប់មនុស្សទេណាចាតើវាផ្កាក៏អាចយើងនៅកាត់លក់បានកាត់លក់បានចាហួចមិញហ្នឹងឈានដល់ដំណាក់កាលដែលហៅថាណែប្រមូលផលហើយហ្នឹងក៏បងស្នាប់បានថងថាធូរត្រៃណាបងអត់ដឹងណាជ្រូតចឹងឲ្យប៉ឹបណាយើងមិនដាក់ជីដាក់ទឹកចាំជ្រូតតទៀតចាតែដល់ពេលអូនមិញថាបងអាហ្នឹងគេធូរត្រៃធូរត្រៃមានន័យថាគេកាត់វាស្អាតមែនទេចាកុំឲ្យវានៅអានោះអានៅធ្រួយខ្លីៗកាលណាយើងជ្រូតដល់តែខ្លីយើងជ្រូតនៅសល់ណាដល់នៅសល់វាបណ្ដាលឲ្យទុំជើងក្រោមវាឆាប់អាលៀកក៏ដើមដល់ចឹងយើងខូចតំណាំយើងចាណែអាហ្នឹងឯងទៀមទានៅការយល់ដឹងមិនអញ្ចឹងឯងអូនដល់បើយើងធ្វើស្អាតវាលាស់មកយើងជ្រូតអត់បានបេះជើងទេយើងដាក់ឲ្យវាលឿនក៏យើងលឿនចំណេញពេលវេលាយើងដែរចាអុយអាហ្នឹងថ្ងៃនេះចុះមកជ្រូតខ្លួនឯងខ្លះអញ្ចឹងទៅបងប្អូនយើងក្រោយពីគាត់ដកស្មៅដកអីមកជួយជ្រូតឯងបន្តទៀតជួយគេទៀតអពើប្រមូលផលអញ្ចឹងបើជ្រូតត្រឹម10ថង10អីខ្ញុំអត់ជ្រូតទេខ្ញុំជ្រូតខ្លួនឯងអត់ជួយគេទេតែពីអ្នកដីប្រពន្ធខ្ញុំឯងចាហើយបើថាច្រើនអាចជួយគេខ្លាចជ្រូតអត់តាត់អញ្ចឹងម៉ួយវាអត់ទៀងគេកំងចំណាំងទៅប្រហែលម៉ោង4ទៅគេព្រៀមព្រៀមយើងអត់តាត់អីគេយើងត្រូវជ្រូតទុកឲ្យគេចឹងទៅចឹងក៏ចឹងណាហ្នឹងហើយឥឡូវពេលដែលយើងធូរត្រៃឲ្យស្អាតដែលអូនមានន័យថាយើងជ្រូតលើកទី1នេះក្បတ်លើកទី3ណាបើណាយើងជ្រូតហើយចឹងហើយយើងថែតបដាក់ទឹកដាក់ជីហើយយើងរងចាំមួយថ្ងៃទៀតអាហ្នឹងវាអត់ទៀងបើយើងថែដល់ត្រឹមមួយខែទៅមួយខែ10ថ្ងៃបានជ្រូតទៀតហើយបើគេអ្នកថែលឿនមួយខែចាដល់ពេលចឹងទៅពេលនេះវាអត់លួយគល់របស់យើងណាពួកលួយទេហើយប្រយោជន៍មួយទៀតបងដល់ពេលយើងជ្រូតគេជួរតែយើងធូរត្រៃអញ្ចឹងទៅវាអត់មានក្រហមគោលបើយើងអត់ធូរវានៅស្លឹកក្រហមអញ្ចឹងវាអាចកវត្តក្រោយទៀតវាមានក្រហមខំឡើងលើយើងជួរទៅវាកាយវាយូរយ៉ាយើងឡាបេះមានន័យថាអូម៉ាថាបើយើងអត់បានធ្វើអាជើងក្រហមស្អាតទេដល់ពេលវាដុះមកវាមានលាយក្រហមលាយលាយអីខូចខូចអញ្ចឹងណាចាលាយអញ្ចឹងគេយកទៅលក់តវាអត់ស្អាតវាឆាប់រលួយហើយដល់អញ្ចឹងទៅយើងជួរបណ្ដាយើងនៅបេះបណ្ដាចាឡាជួរបេះបណ្ដាអញ្ចឹងវាយូរវានាំឲ្យខាតពេលវេលាយើងខាតពេលវេលាបើយើងល្អយើងអត់មានជើងអញ្ចឹងយើងជួរដាក់វាលឿន
អូចាយើងអត់ចាំបេះជើងក្រោមទេអញ្ចឹងចំណុចសំខាន់ណាគឺក្នុងករណីដែលយើងឆ្លូតហើយហ្នឹងគឺថាយើងត្រូវតែត្រាយព្រោះអាដើមក្រោមហ្នឹងឲ្យស្អាតអាហ្នឹងវាមានផលប្រយោជន៍ទី1គឺកុំឲ្យវាលួយគល់ឲ្យវាលួយចាហើយចំណុចទី2នៅពេលដែលយើងឆ្លូតមកគឺយើងបានជីយើងល្អទៀតណាដូច្នេះកសិករគឺចងចាំទាំងអស់គ្នាពេលដែលយើងប្រមូលផលហើយដាច់ខាតយើងត្រូវធ្វើថ្នាលរបស់យើងហ្នឹងឯងកន្លែងយើងហ្នឹងឯងឲ្យស្អាតណាចាយើងត្រូវធូរធារឲ្យស្អាតដូចបើមិនអញ្ចឹងគាត់ណាវាមានប៉ះពាល់ផលវាអាលៀកគេហៅក្រហមអាលួយម្ដុំបងវាត្រូវការអាលៀកបើយើងធ្វើស្អាតវាលាស់មកស្មើវាក៏របស់យើងក៏ល្អវានៅស្លឹកចាស់វាទុំវាអាលួយក្នុងហ្នឹងចាអាលួយដើមចឹងមិនថាគេធ្វើអីទៀតទៀតនៅការយល់ដឹងនឹងបាត់ពិសោបងចង់សួរអូនចេះទៀតនេះឥឡូវនៅពេលដែលយើងច្រូនអញ្ចឹងហើយតែយើងត្រូវថែទាំយ៉ាងម៉េចទៀតដើម្បីយើងរងចាំកាត់នៅសាទី2ទី3បន្តទៀតក្រុមហ៊ុន Hader O មានផលិតស៊ីតែនទឹកថ្មី Hader O Style មានពងបាត់បើកស្វ័យប្រវត្តិការពារបាក់តេរីរហូតដល់ 99.9% ធានារយៈពេល20ឆ្នាំថែមទាំងមានធុងទឹកកក PLM មានភាពរឹងមាំត្រជាក់បានយូរ Hader O ជម្រើសដំបូងសម្រាប់ជីវិតរបស់អ្នកឥឡូវនៅពេលដែលយើងច្រូនអញ្ចឹងហើយតែយើងត្រូវថែទាំយ៉ាងម៉េចទៀតដើម្បីយើងរងចាំកាត់នៅសាទី2ទី3បន្តទៀតបើយើងច្រូនអញ្ចឹងហើយយើងត្រូវត្រៃស្អាតទេយើងប្រមូលផលយើងដាក់ទឹកដាក់អីទៅបាញ់ថ្នាំទៅមកទឹកយើងបាញ់ម្ដងទៅដាក់ជីទៅដាក់ជីពីរដងបានលក់ថ្នាំនោះអូនសម្ដៅលើថ្នាំអីយើងបើវាមានសត្វល្អិតច្រើនយើងយកអណ្ដើមនោះឲ្យគេមើលផ្សំនៅឬមួយក៏ក្រហមស្លឹកវាអត់ស្លឹកល្អិតចឹងយើងកាត់ដើមយកទៅមើលប្រាប់គេតាមហ្នឹងសុំថ្នាំគេសុំថ្នាំឲ្យអូហ្នឹងក្នុងករណីប្រសិនបើថ្នាំរបស់យើងនោះវាមានសត្វល្អិតបំផ្លាញឬក៏វាតែតាមមានរោគអីអញ្ចឹងណាអញ្ចឹងកសិករជាទូទៅនៅតំបន់អូននេះគឺកាត់យកទៅឲ្យខាងអ្នកលក់ថ្នាំកសិកម្មហ្នឹងពីនិតចាអញ្ចឹងបើថាយើងលក្ខណៈវាខូចខ្លាំងបើយើងមកធំល្មមល្អយើងគ្រាន់តែប្រាប់គេផ្ិនភាកគេសុំឲ្យយើងតាមហ្នឹងឯងបើថាយ៉ាងណីថាយើងប្រាប់គេគេប្រាប់អ្នកសុំថ្នាំគេចង់បានឲ្យយើងកាត់ទៅអូនឯងកាត់មកដើមមកបរហាញមកបងនកសុំថ្នាំឲ្យតែវារោគអីជាប់ខាងហ្នឹងគេភាកដើមទៅគេសុំថ្នាំតាមហ្នឹងវាលឿនចាំគេទូទៅគឺនៅតំបន់យើងនោះគេច្រើនហើយអញ្ចឹងអីគេទម្លាប់អញ្ចឹងហ្មងហ្នឹងតាមទម្លាប់តាមភាសាមិនទម្លាប់តាហ្នឹងស៊ីបើគេប្រាប់ពីនោះមកយើងកាត់ឲ្យគេមើលទៅយើងថាបាញ់ម្ដងអត់បាត់ចាបានគេចង់ដឹងមើលដើមតើវាមានអីស៊ីក្នុងហ្នឹងគេសុំថាមកយើងតាមហ្នឹងបងចង់មានន័យថាកសិករយើងធ្វើជួបប្រទេសអញ្ចឹងមិនយើងដឹងខ្លួនឯងថាអូខ្ញុំធ្លាប់ធ្វើអញ្ចឹងទៅអាតាមនេះអញ្ចឹងខ្ញុំត្រូវដាក់ថ្នាំនេះអត់ទេគឺយើងត្រូវតែជាទម្លាប់យកអាបញ្ហាហ្នឹងអាតំណាំយើងហ្នឹងយកទៅឲ្យខាងអ្នកផ្សំឆ្នាំហ្នឹងគាត់ផ្សំឲ្យបានយើងយកមកប្រើវិញចា៎ទៅទៅគឺអញ្ចឹងដល់ម្ដងទៅយើងដឹងដល់កើតរោគសញ្ញាហ្នឹងទេយើងប្រាប់គេតាមហ្នឹងយើងមិនបាច់ចង់កាត់ទៅគេមើលទេយើងដឹងហើយបើនិយាយអញ្ចឹងអូនមានធ្លាប់ខាងលោកអ្នកជំនាញអីចុះមកបង្ហាត់បង្រៀនអត់ចុះផ្នែកកសិកម្មហ្នឹងភូមិយើងបើពីមុនមកគេធ្លាប់ចុះមកម្ដងដែរអញ្ចឹងតែគេចុះមកចការគេជាប់ចការគេផ្សេងគេបានចុះមកដល់ហ្នឹងអត់ចាអដល់ភូមិយើងចាហើយនៅនេះយើងនិយាយទៅគឺភាគច្រើនធ្វើបន្លែស្លឹកណាបន្លែលក់យកស្លឹកហ្នឹងហើយអញ្ចឹងហើយដល់ពេលលោកអ្នកដែលគាត់មកបង្ហាត់បង្រៀនក៏មកតាមជំនាញនឹងអញ្ចឹងដែរចាតាមពិតដល់ពេលដែលខាងជំនាញគាត់មកផ្សព្វផ្សាយអូនត្រូវតែព្យាយាមតែបានគ្រប់ពេលវេលាព្រោះអីអញ្ចឹងឯងលោបញ្ហាកើតឡើងករណីអីមួយអញ្ចឹងអូនអត់ដឹងអូនឡើងតែយកទៅនេះអីវាបញ្ហាដែរហើយថ្នាំនឹងទៀតសោះប្រសិនតែយកមកប្រាស់អូនត្រូវមើលគេដាក់នៅក្នុងនឹងមានអសរខ្មែរដែរតាលើហ្នឹងហើយបាញ់មិនអីមិនគឺថាត្រូវតែបិទម៉ាស់បិទអីស្រួលបួលណាចាហើយយើងកូនតូចតែមិនតែបាញ់ខ្លួនឯងបងប្អូនយើងផ្សេងអ្នកធ្វើណាប្តីខ្ញុំអ្នកបាញ់ប្តីហ្នឹងហើយគឺយើងសំខាន់គឺទៅប្រាប់ប្តីហ្នឹងឲ្យគាត់ការពារបើប្តីមានសុខភាពមិនល្អមិនឆ្លងមកយើងពាក់ម៉ាស់ពាក់អីទៅពួកបាញ់ចាហ្នឹងហើយសំខាន់ណាស់អាហ្នឹងបញ្ហាសុខភាពណាលាងដៃលាងជើងឲ្យស្អាតទីទៅពកូនតូចទៅអីសោះតែជារឿងហ្នឹងហើយខ្លួនឯងកូនខ្ចីផងនេះ6ខែឡើងខ្ចីណាទៀតចាបានចាចឹងបន្តទៀតណាដល់ពេលដែលមានបញ្ហាដូចជាសត្វល្អិតឬមួយក៏វាលួយគុលអីចឹងយើងក៏ទៅរកថ្នាំដើម្បីយកមកព្យាបាលចាហ្នឹងដូចថាខូចខ្លាំងយើងបាញ់ថ្នាំយើងដែរពីមុនមកអត់បាត់យើងទៅយើងទៅដូរថ្នាំបើយើងបាញ់យើងបាញ់ម្ដងថាម្ដងដែរបាញ់ម្ដងពីរដងបើវាថ្នាំវាល្អបាច់លាស់លូតលាស់ឯងខ្លាចតែមានសត្វចូលភ្លៀងខ្លាំងវាលួយទឹកដក់ទឹកអីអូយើងខ្លាចតែប៉ុណ្ណឹងឯណាចាហ្នឹងហើយចុះបើសិនជាវាអត់បញ្ហាយើងទៅខំបាញ់ដែរនោះបើហិនលុយយើងនេះវាខាតប្រយោជន៍ទៀតហ្នឹងប៉ុន្តែឥឡូវចេះឥឡូវយើងនិយាយពីលក្ខណៈរស់របស់ធម្មជាតិបាននេះថាបើសិនជាអត់ឧបសគ្គណាយើងចង់និយាយថាត
ដាមនឹងឥឡូវទី1គឺវាប៉ះពាល់ទៅលើបញ្ហាកំហំគុលបញ្ហាអលួយឬអេណាណាអលួយឬមិនវាកំហំហ្នឹងចាវាបញ្ហាអលួយបញ្ហាអីហ្នឹងចុះមកក្រៅពីហ្នឹងវាមានបញ្ហាអីផ្សេងទៀតដែលតាក់ទងទៅនឹងដាមហ្នឹងធ្វើឲ្យវាមិនបានលូតលាស់ល្អផលប៉ះពាល់ណាផលប៉ះពាល់វាមានតិចតិចមានតែតាលៀកខែភ្លៀងបើភ្លៀងធ្លាក់មកវាមានសើមានអីវាលៀកតែគេមានថ្នាំការពារគេថ្នាំអលៀកមានថ្នាំអលៀកទៀតចាទាំងនឹងប្រើថ្នាំអលៀកហើយថ្នាំតនួយធ្រួយតិចតួចបានហើយអញ្ចឹងជីនេះស្រួលធ្វើតែបងមានបបាយបានហើយបបាយអេនៅក៏ប៉ុន្តែអញ្ចឹងចុះប្រសិនបើវាខែភ្លៀងវាចោតទៅលើបញ្ហាឧទាហរណ៍ថាឥឡូវដំណាំនេះយើងនិយាយពីបញ្ហាខែភ្លៀងសិនណាមុននឹងនិយាយពីខែប្រាំងខែភ្លៀងអូនថាបើកាលណាទឹកភ្លៀងវាជោគជាំពេកធ្វើឲ្យស្លឹកកំហំអញ្ចឹងយើងត្រូវការពារទៀតហើយរហូតថ្នាំចុះបើយើងធ្វើអញ្ចឹងវិញពេលដែលភ្លៀងខ្លាំងណាអញ្ចឹងហើយយើងធ្វើឲ្យវាហូរដូចបងបងខំគាត់និយាយថាជីនាងវងគាត់ដាំគាត់ត្រូវធ្វើឲ្យវាហូរទឹកកុំឲ្យវាដក់ទឹកហ្នឹងកុំឲ្យវាលួយគល់កុំឲ្យវាអីចឹងណាអញ្ចឹងសម្រាប់ទីនេះយើងអាចធ្វើអញ្ចឹងបានទេហើយមួយទៀតបើសិនជាភ្លៀងខ្លាំងវាបណ្ដាលឲ្យមានទឹកអាស៊ីតខ្លាំងធ្វើឲ្យជីនឹងវាអត់ល្អយើងបាញ់អាទឹកធម្មតាលាងវិញទៅយើងបាញ់លាងលំឡើងយើងបាញ់បើមានពេលគេបាញ់លាងមួយសាងទៅតែមាននៅអត់ស្ញារឿងវាអលុយកំហមមកដល់អស់ទឹកស្ងួតកែភ្លៀងយើងទឹកវាស្អាមជាប់យើងបរហោវាអត់អស់ទេវាដូចថាយើងបាញ់ណាភ្លៀងមកវានៅដក់យើងបរហោធ្វើរងបរហោសងខាងអញ្ចឹងទៅវាហូរអត់អស់វានៅដក់តាមនេះដែលយើងវាអត់ស្មើអូចាអញ្ចឹងប្រសិនបើយើងចង់ដាំជីនេះបានល្អយើងធ្វើយ៉ាងម៉េចកុំឲ្យវាដក់ទឹកចាដក់ទឹកហ្នឹងមិនមែនទឹកអីទឹកភ្លៀងដាក់ទឹកភ្លៀងចាតែបើយើងដាក់ទឹកតែយកឲ្យលិចទឹកទៅវិញបើយើងដាក់ទឹកហ្នឹងធម្មតាបើយើងដាក់វាទៅលិចអញ្ចឹងធម្មតាអត់អីទេយើងបងដាក់បើនេះថាទឹកភ្លៀងវាភ្លៀងមករាល់ថ្ងៃពេកវាស្អាមស្អាមជាប់គ្នាវាអត់នេះបើយើងបងវាមានស្ងួតមានសើមចាអានេះយកចំពោះសំឡាមជីចាប់ការណាអញ្ចឹងបានថាបញ្ហាទឹកភ្លៀងក៏វាមិនជាចំណុចវិជ្ជមានអីមិនដែរណាសម្រាប់សំឡាមតែយើងបរហោអស់ហ្នឹងហើយអញ្ចឹងការងារទាំងអស់នេះការដាំជីនេះគឺចំពោះរដូវវស្សាវាប៉ះពាល់នឹងទឹកភ្លៀងបើទឹកភ្លៀងខ្លាំងពេកធ្វើឲ្យវាអលុយគល់ឬមួយក៏ស្លឹកកំហមណាចាព្រោះទឹកភ្លៀងវាមានជាតិអាស៊ីតអញ្ចឹងណាបានន័យថាអូនធ្លាប់ជួបប្រទេសហ្នឹងណាចាអញ្ចឹងឥឡូវយើងនិយាយពីខែវស្សាវាពិបាកចំណុចហ្នឹងចុះឥឡូវខែប្រាំងវិញយើងដាំយ៉ាងម៉េចខែប្រាំងផលប៉ះពាល់ផលប៉ះពាល់វាទូទៅដូចគ្នាបើដើម្បីយើងគ្រាន់ថាយើងដាក់ទឹកជាប់វាចុះទឹកវាក្តៅដាំ2 3ថ្ងៃអស់បើយើងភ្លៀងទៅយើងអាចប្រឡែងចូលមួយអាទិត្យទៅ10ថ្ងៃបានវាសើមគ្រាន់ថាកុំឲ្យយើងមកដកយើងបរហូចេញអស់អស់ភ្លៀងអញ្ចឹងយើងអត់ទុកដូចយើងពើបងខែរាំងឯងខែរាំងយើងបងវាឲ្យអាចទឹកនៅដកបានតែពើភ្លៀងយើងមិនអាចទុកវាខ្លាចភ្លៀងមកទៀតយើងត្រូវបរហូអស់អស់អញ្ចឹងទៅវិញអញ្ចឹងដំណាំជីនេះពេលដល់ហុចផលល្អយើងគិតមើលរដូវណាបើថាខែប្រាំងក៏ណៃថាមែនទេមកទឹកឥឡូវបើមិនប្រើភ្លេងឥន្ធនៈទេក៏យើងត្រូវប្រើកម្លាំងធម្មពលអគ្គិសនីដែរមិនអញ្ចឹងហ៎អើផមសិនសាំងសិនអមសិនសាំងហ្នឹងឥឡូវសិនសាំងនឹងឲ្យប្រេងឥន្ទនៈហើយហ្នឹងចាផមសិនសាំងកាលណាយើងដាក់ទឹកច្រើនវាចំណាយទៅលើអាភេហ្នឹងអាហ្នឹងខែប្រាំងណាយើងចាយលើហ្នឹងតែបើភាសាអាចចំណាញ់ទឹកប៉ុន្តែធ្វើមិនកុំឲ្យវាដក់ដក់ចាអញ្ចឹងពីហ្នឹងអត់គិតមើលតើវាផលវាល្អឯងគនគូមកបងចង់មានន័យថាអាតំណាំហ្នឹងវាត្រូវនៅរដូវកាលណាដែលវាល្អអូនគិតមករដូវប្រាំងនិងរដូវវស្សាមួយណាហុចផលច្រើនជាងចាញ់រដូវប្រាំងណាហើយអត់ចឹងមែនថាដល់រដូវភ្លៀងហើយតំណាំឃើញពណ៌បៃតងលាស់ខ្ចីណាព្រោះដល់ពេលយើងថាល្អមែនមែនទេល្អវាល្អម្យ៉ាងវាប៉ះពណ៌ម្យ៉ាងប៉ះពណ៌ម្យ៉ាងចឹងរដូវប្រាំងគឺបានផលល្អជាងណាព្រោះដល់រដូវណាដែលថាដាំទឹះប្រឡែងចោលទៅមកបាច់ធ្វើអីអាហ្នឹងអត់ផលមកឯងអា1គីឡូនៅ500ដែរមានទេអានឹងមាន500បងថោកផុតទាំង2000ថោកបំផុត2000ចាខ្ញុំជ្រើសរងឯង2000អញ្ចឹងចាហើយចុះមើលអាថ្លៃបំផុតបើថ្លៃបើអត់ដាច់ពីគេយើងទៅ3000 3500ជាងនោះក្នុងថងយើងមកគេថ្លឹង10គីឡូដាក់10គីឡូទាំងគេថ្លឹងថងថងទៅចុះមកថងយើងបានបើគិតសាច់លុយយើងបាន30000 10គីឡូបើថោកតាមនឹងទៅ20000វាអាខែដែលវាអត់ផលមកយើងមិនបាច់ព្រឹងថែតមកណាឥឡូវមកគីឡូ2000ក៏2000ណាបងស្មាននៅ500ដូចជីហ្មងខែធ្លាក់ខ្យល់ខែជាក់ប៉ុន្តែគ្រាន់តែវាយូរបន្តិចវាខ្យល់មកវាមិនសូវទេគាត់ចេះវាហួតបើខ្លះខ្លែធ្លាក់អន្សើវាអាចប៉ះពណ៌វិញតែយើងមានដបោចឹងអត់អីទេបងតាមបានល្អហ្នឹងទៅប្រមូលផលបានខែប្រមូលផលគឺខែប្រាំងហ្នឹងបងយើងដាក់យើងបានប្រមូលផលច្រើនជាងគេវាអត់ប៉ះពណ៌ខ្លាចអលុយខ្លាចអីចាខែប្រាំងប្រមូលផលបានច្រើនជាងគេតែឥឡូវចូលដល់វស្សានេះចាតែការយើងខាច់ការពៀបពេកភ្លៀងមកខ្លាចវាអលិកវាអលុយតែប៉ុណ្្នឹងឯណាចាចាអញ្ចឹងខែដែលថា
ោកជាងគេសម្រាប់ជីនឹងក៏នៅ2000ដែរហើយអារដូវធ្លាក់ខ្យល់បងឆ្នាំណាបន្លែបកាយសម្បាច់ផឹងឯងជាងសេះស្គញអីក៏ដាក់មករួអូយឡើងមកអានឹងថោកណាសាឡាត់ទៅពេលខ្លះនៅ1គីឡូ5600មែនទេបន្លែបើចំពោះជីយើងវាយើងតាំងជីចាប់កាសនេះពេលធ្លាក់ខ្យល់ធ្វើបាក់លូតលាស់វិញណាដូចជីហ្នឹងឯងវាលូតលាស់ថាវាត្រូវខ្យល់វាជាជាងវាយើងអាចតាំងវាស្ងួតយើងដាក់ទឹកហូតអស់អញ្ចឹងចាអូចាពួកជឿឥឡូវតែងងថាខ្យល់វាជាជាងមកវាមិនធ្វើប៉ះពាល់ប្រមាណវាល្អដូចខែប្រាំងដែរវាខ្លាចតែខែភាសាអញ្ចឹងចាហ្នឹងឯងអូនឯងលើកឡើងហ្នឹងពិតជាល្អហើយមូលហេតុហ្នឹងបានហើយមិនសូវចូលចិត្តដាំជីលៀងវងដាំតិចតួចព្រោះជីលៀងវងមកដុំ500ហ្នឹងហើយដល់ជីនេះមកគីឡូ2000ឯងមកជ្រូកទាំងដើមហ្នឹងឯងមិនធម្មតាណាហើយអញ្ចឹងដល់ពេលអីអ្នកលក់ជីគ្រប់មុខគេមិនសូវដាក់ច្រើនទេចាគេដាំគេលេខដែរទៅគ្រប់មុខព្រោះនេះវាថ្លៃអញ្ចឹងបងដឹងហើយពេលទៅទិញជីគ្រប់មុខចាប់យកជីនឹងច្រើនជាងគេហើយអ្នកនោះគេថាចេះម៉េអាហ្នឹងអ្នកឯងចង់បានច្រើនទិញផ្សេងទៀតទៅចាជីគ្រប់មុខគេដាក់លាយគ្នាហ្នឹងច្បងច្បល់ហ្នឹងស្ឹងគីឡូចម្រុះហ្នឹងណាចាគ្រប់មុខពងទាញ៉ាំអពងទៀតទៀតហើយបងឯងនិយាយសាំងដំណាំជីអូខេបងឯងឥឡូវបងសួរចេះតទៀតជីហ្នឹងមិនចាំបាច់យើងធ្វើដបោមកធ្វើដបោមិនអត់ធ្វើដបោថាវាចាញ់ក្តៅចាញ់ក្តៅវាវាយើងក្រហមក្រហមវាឡើងអត់ល្អភាគច្រើនគេដាក់ដបោអញ្ចឹងចេះឃើញធ្វើតាមគ្នាបើយើងប្រសោតមើលអត់ដាក់ហ្នឹងទៅវាអត់ធ្វើឡើងនៅក្តៅវាថាវាចាញ់ក្តៅបានគេដាក់ដបោដាក់បាំងឲ្យទៅវាជាជាអើយល្អម្យ៉ាងដែរជីនេះគេហៅជីដែលមានតម្លៃណាចាហួយគឺជាប្រភេទជីដែលគេប្រើប្រាស់គ្រប់ពេលវេលាហ្នឹងឯងព្រោះតំណាំខ្លះអូនគេត្រូវការខ្ចីតំណាំខ្លះគេត្រូវការចាស់អញ្ចឹងដូចបងលើកវាខាងដើមអញ្ចឹងណាហួយតំណាំខ្លះគេត្រូវការស្លឹកទៅតំណាំខ្លះគេត្រូវការធាងទៅហួយតំណាំខ្លះគេត្រូវការមើមទៅហ្នឹងឯងដល់តំណាំនេះត្រូវទាំងអស់ទៅព្រោះគេចង់លូតលាស់ហ្នឹងគេប្រើថ្នាំគីមីខ្លាំងគេលឿនប៉ុន្តែយើងខ្លាចប៉ះពាល់សុខភាពសុខភាពហើយមួយវិញទៀតបងស្ដាប់បងខំណាគាត់ដាំជីម្បងគាត់ថាចេះប្រសិនបើយើងប្រើអាជីគីមីខ្លាំងធ្វើឲ្យដីគាត់ឆាប់ខូចអញ្ចឹងគាត់ត្រូវចោលហាលប្រហែលជានេះចោលហាលហាលចោលនឹងឲ្យប្រហែលជាមួយខែពីរខែបើគាត់ធ្វើតទៀតអញ្ចឹងវាខាតពេលវេលាដីម្បងខ្ញុំលើខ្ញុំហាចោល5ខែវាដាំដីដាដាខ្លះអានឹងម្បងវាអត់ដូចពួកអានេះទេវាគេហៅគេកាច់កហ្មងទៅវាទន់កវាងាប់ងាប់ដើមចាហើយដល់នេះយើងដាំដដែលដែរគាត់អត់អីហើយអញ្ចឹងអានេះយើងប្រើដល់2ឆ្នាំជាងណា2ឆ្នាំជាងប្រមូលផលអស់ហើយអត់ដបោនេះក៏អស់ដែរចាបើដបោខោវាបាំងត្រូវខ្យល់បាក់ចឹងចេះជួសជុលទៅឲ្យយើងសាថែនៅល្អរហូតតែបងចង់មានន័យថាអញ្ចឹងដបោអាយុកាលដបោហើយនឹងការប្រមូលផលជីនេះវាដូចជាកហបហាគ្នាណាខោយអត់ខោយទៅយើងអាចជួសជុលបានជីបើយើងនៅខែយើងវាចាស់កវត្តយើងធូរកាវវាក៏ដល់ដីវាលាស់ប្រឡោកដូចចណាបចឹងជីនឹងស្រួលចឹងដាក់ទឹកទៀតចាហើយចុះបើជ្រួលចឹងហើយយកមិនបានទៅលក់ថ្លៃមែនណាប្រឡោកដល់2 3000តាប់ហើយលេងតិចទៅហើយឥឡូវយើងដូចថាដឹងរឿងរ៉ាវបានជ្រើណែជ្រើសេះថ្ងៃនេះយើងនិយាយពីជីចាប់ការណាក៏ប៉ុន្តែមុននឹងយើងបង្ហាញជូនទស្សនវិជ្ជាចំការនេះក៏ដូចជាបងប្អូនយើងក៏ធ្វើការបន្តទៀតហ្នឹងបងចង់សួរអូនមួយក្នុងនាមអូនជាអ្នកដាំជីណាជីនិយាយស្អីគេដែរមានជីញៀងវងជីចាប់ការហើយផ្លើអកាផ្លើអង្កែផ្លើអង្កែចាប់ផ្លើកង្កែហ្នឹងហើយហើយដល់អញ្ចឹងតំណាំ3មុខចាស់ព្រោះឯងថ្ងៃលើកឡើង3មុខមែនទេចាជីសាំងហុំហ្នឹងហើយអញ្ចឹងទាំងអស់ហ្នឹងមួយណាដែលអូនដាំទៅទទួលផលចំណេញជាងគេហើយមួយណាដែលដាំទៅស្រួលជាងគេបានថាដាក់ប្រឡែងមកមិនបាច់ថែទាំឲ្យយើងចំណេញមានតែជីចាប់ការហ្នឹងហើយជីពងទាយើងមិនសូវថែទាំហ្មងទេចាបើជីប្រមូលផលវាឡើងណែនអញ្ចឹងវាប្រមូលបានច្រើនវាជួបដងបានវាឡើងណែនល្អអញ្ចឹងបានចិត្តមួយតោនចាមួយតោនចាតោន1000គីឡូ1000គីឡូចិត្តមួយតោន700គីឡូ800គីឡូអូប្រមូលបានណចាមើលយើងទុកវែងវែងណាស់បើយើងជួបវាចំណេញតែទុកវែងក៏យើងខាតពេលវេលាដែរយើងខាតពេលវេលាប៉ិនតែវាចំណេញគីឡូយើងអូអញ្ចឹងបានគ្នាបងអឺដូចគ្នាយើងបោកបោកដែរណាអញ្ចឹងជីនេះគឺស្រួលដាំជាងគេណាហើយចំណែកផ្លើងកែវាមិនបានទេជាទៅកៅបាក់ថែវាប្រើអាចប៉ះពណ៌ក្រាអូបើខែធ្លាក់ខ្យល់វិញវាជាជាក់ល្អតែវាក្រាច្រើនអាហ្នឹងខ្លាំងតែចាទាំងជីពងទាដែរវាអាហ្នឹងវាអត់ធ្វើអីមកនេះគ្រាន់ថាវាតាំងខែធ្លាក់ខ្យល់វាជាជាក់ល្អមិនតែវាស្លឹកវាល្អអត់ចឹងវាចេញហើយវាហៅកាក់ស្លាក្រហមស្លឹកចាអូហ្នឹងឯងចាប្រផលប៉ះពាល់តិចតួចទេអត់មានអីធ្ងន់ទេអញ្ចឹងអូអញ្ចឹងក៏អញ្ចឹងទៅឥឡូវនេះចុះមកធ្វើការហ្នឹងឲ្យកូនតូចនៅផ្ទះចាហ្នឹងព្រោះគេមើលអី
នៅមួយយាយយាយទៀតហីអូតាប៉ិតអាមួយនេះឆ្លាតតាហ្នឹងហើយកូនពើមែននៅជាមួយអ្នកម្ដាយមិនណែម៉ាក់អើយម៉ាក់អញមើលខ្ញុំហើយឥឡូវមើលកូនខ្ញុំទៀតទៅខ្ញុំបានមកចាការទៀតហើយឆ្លាតហ្នឹងហើយអញ្ចឹងបានថាប៉ិននិយាយទៅចាស់ចាស់គាត់ច្រើនអីកូនមកតៃចៅមកថាងទៅមកថាងហ្នឹងហើយទៅណាងរួយអញ្ចឹងក៏អញ្ចឹងតែណាអរគុណហ្នឹងហើយអូនល្អតានៅអ្នកម្ដាយចេះតែខំគោរពប្រតិបត្តិលោកហ្នឹងចាចាមកដូចបងតែម្ដាយក៏គ្មានឪពុកក៏គ្មានអស់លីងចឹងតែសម្រាប់យើងមិនល្អម៉ាលេសណាយើងចង់រស់នៅជួបជុំណាអញ្ចឹងអូនមានសំណាងប្រតិបត្តិលោកណាព្រះព្រះហោះណាចាហ្នឹងហើយចង់គាត់នៅរស់ខំធ្វើមួយគាត់ទៅវាល្អចាហ្នឹងហើយហើយអញ្ចឹងកូនគ្រប់ទុកនៅគាត់យូរយូរពេកឆាប់ឡើងពីចកាទៅទៅបានកូនវាមករៀនមីបងនេះមកមើលតែជំនួសយាយមើលភ្លើមភ្លើទៅខ្ញុំឡើងទៅវិញទៅព្រោះវាឲ្យអំដោះគោខ្ញុំចុះមកចកាឲ្យអំដោះគោឡើងទៅវិញបានអត់ដោះតទៅចាចាហើយនៅពេលដែលកូនបើកដោះម្ដាយសុខភាពគេល្អចាហើយចាឲ្យដូចកូនបងអីក៏មិនសូវបានដែរមួយបងដែរហ្នឹងពីថ្មីទៅចូលមកគ្នាចូលយើងធ្វើការហ្នឹងហើយអញ្ចឹងក៏អញ្ចឹងហើយជាបញ្ចូលរឿងការងារគេថាម៉េចការងារស្រីស្រីចាអញ្ចឹងសូមទោសលោកអ្នកអត់ដឹងការរាប់ពីបញ្ហាជីចាប់ការក៏សំលមណាស់ណាហើយគេហ្នឹងបងក៏បានដឹងរឿងរ៉ាវមួយចំនួនពាក់ព័ន្ធទៅនឹងការងារដែលអូនធ្វើជាការច្បាស់ឆ្នាំនេះណាជាពិសេសគឺដំណាំជីម្បងផ្លូវកែមួយដល់ជាពិសេសមួយទៀតជីចាប់ការតែតាមពិតអាជាពិសេសអាជីចាប់ការនេះទេដែលយើងនិយាយថ្ងៃនេះហ្នឹងហើយអញ្ចឹងក៏អញ្ចឹងតែឥឡូវអូនប្រមូលផលបន្តទៀតចាស់ណាព្រោះសារការងាររបស់យើងហ្នឹងបងក៏រំខានអូនហ្នឹងមកសន្ទុះធំទៅហើយចាឲ្យសង្ឃឹមថាអាឡាមិនប្រកាន់បងទេមែនទេណាអត់ប្រកាន់បងប្រកាន់ដែរហើយយើងមកថែមតិចទៀតទៅអូនក៏ដល់ម៉ោងឡើងទៅផ្ទះយើងទៅទៅហើយក៏ត្រឡប់មកវិញទៀតណាចាអញ្ចឹងនៅពេលនេះដែរបងគិតថាអូនរៀបចំការងារបន្ថែមហើយក៏សូមទោសលោកអ្នកចាប្រសិនបើនាងខ្ញុំខុសឆ្គងត្រង់ប្រការណាមួយក៏សូមអធិស្ឋានហើយអញ្ចឹងក៏សូមលោកលោកស្រីកញ្ញាតាមដានទស្សនាសកម្មភាពអនឡាញប្រមូលផលជីចាប់ការក៏ដូចជាទស្សនវិជ្ជាចំការក្នុងភូមិប្រទាំងណាប្រទាំងខ្ញុំភូមិធំចាខ្ញុំឲ្យភូមិធំនេះបងឆ្គងបាត់កន្លែងហ្នឹងភូមិធំចាប់គ្នាស្វែងខែកណ្ដាលចាអូនយល់ទេភូមិប្រទាំងដល់ខ្ញុំមានពាក្យភូមិនៅពីមុខទៀតខ្ញុំភូមិធំណែបើអញ្ចឹងទៅបងឆ្កោងដល់កន្លែងហ្នឹងចាព្រោះដល់ពេលស្រុកស្រុកគៀនស្វាយខែកណ្ដាលចាហ្នឹងហើយហើយស្រុកនេះអូនឯងដីដូចជាគួសមហើយបងឃើញបងប្អូនយើងផ្ទះឥឡូវប្លែកប្លែកហ្នឹងល្អតាអញ្ចឹងក៏អញ្ចឹងទៅហ្នឹងឯងធ្វើការបន្តចាស់នេះដូច្នេះសូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាបន្ថែមទៀតកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV នឹងបង្ហាញជូនលោកអ្នកទស្សនវិជ្ជាចំការជីចាប់ការក៏ដូចជាជីមួយចំនួនទៀតស្ថិតនៅក្នុងភូមិរតាំងឃុំភូមិធំស្រុកគៀនស្វាយខេត្តកណ្ដាលដែលមានទស្សនវិជ្ជាដូចតទៅចាសសូមជឿចាបាននិយាយពីជីចាប់ការឬជីថ្ពាល់ត្រីគឺជាឈ្មោះដំណាំមួយពួកមានដើមដុះបញ្ឈរកម្ពស់ពី20ទៅ80សង់ទីម៉ែត្រមានស្លឹកធំទូលាយរាងបេះដូងដែលមានបណ្ដោយពី4ទៅ9សង់ទីម៉ែត្រទទឹងពី3ទៅ8សង់ទីម៉ែត្រមានត្របកផ្កាពណ៌សធំចំនួន4និងបណ្ដូលផ្កាត្រវែងចំកណ្ដាលពណ៌លឿងស្ថិតក្នុងជំពូកភួតទុយនីនៃគ្រួសារសៅរូរ៉ាសេអាដែលមានឈ្មោះវិទ្យាសាស្ត្រថាភួតទុយនីកូដតានឹងឈ្មោះជាភាសាអង់គ្លេសគឺ Chameleon Plant ឬ Fishmin ដំណាំជីថ្ពាល់ត្រីឬជីចាប់ការនេះមានប្រភពកំណើតនៅប្រទេសកូរ៉េជប៉ុនប្រទេសចិនភាគខាងត្បូងនិងតំបន់អាស៊ីអាគ្នេយ៍ដែលជាកន្លែងមានសំណើមស័ក្តិសមសម្រាប់ការដុះលូតលាស់របស់វាដំណាំជីចាប់ការឬជីថ្ពាល់ត្រីគេច្រើនប្រើស្លឹករបស់វាជាបន្លែឬរបោយឬប្រើដើម្បីជំនួយបំបត្តិក្លិនរសឆ្អាបក្នុងម្ហូបអាហារលើពីនេះជីចាប់ការឬជីថ្ពាល់ត្រីនៅមានគុណតម្លៃក្នុងការជួយប្រយុទ្ធប្រឆាំងនឹងរ៉ាឌីកាល់សេរីជួយទប់ស្កាត់ប្រឆាំងនឹងអាឡែកហ្ស៊ីនិងជំងឺហឺតជួយប្រឆាំងអុកស៊ីតកម្មខ្លាំងក្លាជួយព្យាបាលជំងឺឆ្លងជួយបន្សាបជាតិពុលនៅក្នុងរាងកាយជួយព្យាបាលជំងឺរលាកសួតជួយព្យាបាលការឈឺក្រពះនិងប្រព័ន្ធរំលាយអាហារជួយប្រឆាំងនឹងអាការៈធាត់ជួយព្យាបាលជំងឺទឹកនោមផ្អែមជួយបញ្ចុះទឹកនោម
ជួយព្យាបាលកន្លែងហើមឬមានដំពកជួយព្យាបាលសត្វអិតតិចឬខាំឬកន្លែងមានរមាស់កន្ទួលបានទៀតផងតាមការបង្ហាញជូនមកនេះជីចាប់ការឬជីថ្ពាល់ត្រីមិនត្រឹមតែមានគុណប្រយោជន៍សម្រាប់ប្រើជាបន្លែអន្លក់ទៅតាមការនិយមចូលចិត្តនិងជាឱសថសម្រាប់កែរូបបានច្រើនមុខយ៉ាងដូចនោះទេតែវានៅជាប្រភពចំណូលថវិកាបានមួយផ្នែកសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារផងដែរព្រោះថាជីថ្ពាល់ត្រីឬជីចាប់ការនេះជាតម្រូវការភាគច្រើនរបស់ចុងភៅនៅតាមភោជនីយដ្ឋាននិងអ្នកចម្អិនក្នុងផ្ទះបាយម្យ៉ាងវិញទៀតដំណាំជីថ្ពាល់ត្រីនេះមិនពិបាកក្នុងការដាំដុះថែទាំប៉ុន្មាននោះទេនេះបើតាមអ្វីដែលអ្នកស្រីនេតផល្លាអ្នកដាំដំណាំជីនេះបានរៀបរាប់ជាហោហែមកដូច្នេះប្រសិនបើលោកអ្នកមានដីទំនេរសូមគិតលេខដាំក្បែរលំនៅឋានឬដាំជាចម្ការសម្រាប់លក់ជូនអតិថិជនដើម្បីបានប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារឲ្យកាន់តែប្រសើរឡើងថែមទៀតនឹងទៅ